ណាអឺអាចមើលក្នុងស្លាយបានញាតិញោមអាចមើលក្នុងស្លាយអឺពាក្យវិសាខៈហ្នឹងមែនតែនបទហ្នឹងបើចែកតាមភាសាបាលីវាមាន2លឹងប៉ុងលឹងក៏បានអធិលឹងក៏បានហើយពាក្យលឹងអត់យល់ទៀតទេឃើញហើយតែសង្ឃឹមអីពាក្យអញ្ចឹងអញ្ចឹងភាសាធរយើងអត់ទាំងយល់ផងហ្នឹងណាហើយតែមកស្ដាប់ធរអង្គគេដែរនេះអញ្ចឹងវាត្រូវការរៀនសរុបទៅកិច្ចអត់ផុតពីរឿងអឺរៀនទេរៀនមានរៀនបាលីរៀនអភិធម្មរៀនអីហ្នឹងគឺរៀននៅតែរៀនអញ្ចឹងពាក្យវិសាខៈហ្នឹងដែលយើងនិយាយទៅទៅតែកំរមានអង្គណាឬប្រសងអង្គណាឬក៏អ្នកប្រាជ្ញណាលើកពីពាក្យវិសាខៈហ្នឹងថាខ្មែរយើងគេនិយាយថាម៉េចហ៎យើងដល់លើកបាច់យើងលើកតែពីហេតុតែម្ដងថាវិសាខៈហ្នឹងគឺគេប្រົບហេតុ3យ៉ាងអីចឹងទៅប៉ុន្តែអត្ថន័យដើម definition របស់ពាក្យហ្នឹងយើងអត់បានដឹងដែលហេតុអីបានពួកឥណ្ឌាគេប្រើពាក្យហ្នឹងថាវិសាខៈហ្នឹងយើងអត់បានដឹងអឺចៃដន្យឯងខ្ញុំជាអ្នកចូលចិត្តរៀនស្រាវជ្រាវហើយមានកាពីច្រើនមានក្បួនច្រើននៅក្នុងដៃភពសំណាងបានបនធៈរហូតដល់ទៅរៀននៅភូមិដល់ទៅរៀនមកវិញទៅធ្វើការមួយលោកតាកុលផេងគេច្រឡំថាទៅរៀនគិញគេចោទថាទៅរៀនខាងគិញនយោបាយមកធ្វើបាបលោកតាទៀតថាពិតគ្នាទៅរៀនទៅធរសោះព្រោះលោកតាក៏ចូលចិត្តធរដល់អញ្ចឹងឲ្យទៅជួលលោកតានិយាយធរប្រាប់គាត់អីចឹងទៅរហូតដល់លោកតាគាត់យល់ពីបំណងហ្នឹងគាត់បានបង្កើតវិទ្យាស្ថានពុទ្ធិកសក្តិបុត្រមួយដើម្បីបណ្ដុះបណ្ដាលញាតិញោមឬក៏ប្រសងណាដែលចង់រៀនតែធរសុទ្ធព្រោះដោយសារនៅក្នុងពុទ្ធិកសិក្សាមានរៀនធរផងមានរៀនផ្លូវលោកផងប៉ុន្តែផ្លូវលោកចង់ច្រើនជាងធរមិនចឹងដែរដល់ចឹងទៅយើងចង់សម្រួចតែរឿងការងារធររងថ្ងៃហ្នឹងមិនយល់ច្រឡំគិតលើខ្ញុំថាម៉េចខ្ញុំចង់ធ្វើតែការងារធរក្រៅពីធរខ្ញុំធ្វើទេខ្ញុំនិយាយប្រាប់រដ្ឋមន្ត្រីថាបើគាត់ហៅខ្ញុំមកធ្វើការងារធោះអូខេខ្ញុំជួយតែបើខុសពីការងារធោះមិនបាច់ហៅខ្ញុំទេហើយមិនបាច់ឲ្យលុយមករៀលក៏បានដែរឲ្យតែការងារធោះពោះឃើញតម្លៃនៃការធោះហ្នឹងគឺរៀនរឿងខ្លួនឯងសិក្សារឿងជីវិតខ្លួនឯងសុទ្ធហ្មងដល់ពេលអញ្ចឹងទៅបានគិតថាធោះហ្នឹងសំខាន់ណាស់អញ្ចឹងក្រៅពីធោះវាអត់មានអីផ្សេងបើខ្លួនយើងជាទួធម្មៈសុទ្ធហើយណាតែធម្មៈដែលយើងមានហ្នឹងគេហៅថាសង្កតធម្មៈធម្មៈកើតប្រហេតមិនមែនជាអសង្កតធម្មៈទេយើងទៅបំលែងខ្លួនយើងឲ្យម៉េចជាអសង្កតធម្មៈឲ្យបានហ៎បានយើងមានសុខសត់ហើយអសង្កតធម្មៈមានន័យម៉េចមានន័យថាធោះកើតព្រោះហេតុបើខ្ញុំមិននិយាយសំឡេងទៅទេតិចនឹងវាអត់ឮឮដល់ពេលវាឮហើយវាកើតបញ្ញាយល់ថាខ្ញុំនិយាយរឿងអីឃើញមុននឹងមានបញ្ញាមកពីណាមានទេអត់ទេអញ្ចឹងហើយបានគេហៅថាសង្កតធម្មៈធោះកើតព្រោះហេតុមុននឹងក៏យើងអត់ខឹងគេតើមានណាមកជេរមិនអាយបើយើងខឹងគេគេវាអត់ទៀងអញ្ចឹងបានគេឲ្យពាក្យបច្ចេកទេសម្យ៉ាងថាអនិច្ចារស់នឹងវាអត់ទៀងម្ដងយើងខឹងគេទៅម្ដងយើងស្រឡាញ់គេទៅម្ដងយើងស្អប់គេម្ដងកើតបញ្ញាអញ្ចឹងទៅយើងជាទួសង្កតធម្មៈហ្នឹងព្រះអង្គនឿយណាយក្នុងការកើតជាសង្កតធម្មៈហ្នឹងសូម្បីតែព្រះអង្គខ្លួនព្រះអង្គជាសង្កតធម្មៈហ្នឹងដែរអញ្ចឹងព្រះអង្គនឿយណាយពេករកផ្លូវមួយអាចឈប់កើតចាំនឹងទៀតដែរដូចចឹងទៅរកវិធីឧបាយគឺឃើញតាមរយៈការចម្រើនវិបស្សនាដែលមានតែនៅក្នុងសាសនាព្រះពុទ្ធហ្នឹងទេបានជាព្រះអង្គរួចផុតពីហ្នឹងคลายទៅជាអសង្កតធម្មៈដែលមានតែសុខសុតដែលយើងហៅថាព្រះនិព្វាននោះឯងភាសាបច្ចេកទេសតើណាអញ្ចឹងថ្ងៃនេះពាក់ព័ន្ធនឹងវិសាខៈហ្នឹងគឺវាមកពីពាក្យវិបងនឹងពាក្យសក្ខៈឬក៏សាខៈអញ្ចឹងអាវិហ្នឹងមកពីអីវិហ្នឹងមកពីពាក្យថាវិសតិសង្ខដែលប្រែថាពិសេសអញ្ចឹងមានន័យថាម៉េចអឺមកពីពាក្យបាលីថាវិបោកនឹងខ
ខៈមួយខៈហ្នឹងមកពីកនុធាតទៀតកុយបច្ច័យអញ្ចឹងមានន័យថាម៉េចមានន័យថាស្អីដែលអាចណាកោះរំលើងនៅផលដ៏វិសេសបានស្អីនោះឯងគេហៅថាវិសាខៈមានន័យថាម៉េចបើយើងយកកាន់យកថាជាថ្ងៃថ្ងៃដែលនាំមកនៅផលដ៏វិសេសឃើញថ្ងៃដែលយើងប្រពពិធីតាមពិតពាក្យហ្នឹងគេមិនសំដៅតែលើថ្ងៃតែម្យ៉ាងទេពាក្យវិសាខៈហ្នឹងនៅក្នុងអត្តន័យទី12នៃការប្រែពាក្យវិសាខៈហ្នឹងវាមានអត្តន័យមួយគឺឈ្មោះរបស់អ្នកខត្តៈខ្មែរយើងហៅអ្នកខត្តរឹកអ្នកខត្តរឹកណាអ្នកខត្តៈឈ្មោះរបស់អ្នកខត្តៈមួយដែលមានអត្តន័យថាអ្នកខត្តៈឬផ្កាយដែលនាំមកនៅផលដ៏វិសេសអញ្ចឹងហើយថ្ងៃហ្នឹងឯងក៏គេហៅថាថ្ងៃប្រកបដោយវិសាខៈមានន័យថាម៉េចប្រកបដោយការនាំមកនៅផលដ៏វិសេសបានគេហៅថាថ្ងៃវិសាយល់អត់ទេបាទហើយដល់ពេលខ្មែរយើងដូរអាវហ្នឹងទៅជាអ្នករៀនបាលីដឹងវងផ្លាស់ទៅជាពោទៅក៏ពិសាខៈអញ្ចឹងទៅយល់ទេម្នៃទៀតនៅក្នុងនឹងដែរពោពាក្យវិសាខៈហ្នឹងវាមានពាក្យថាវិសាខាយល់ទេបើជាអធិលឹងវិសាខាអញ្ចឹងវិខាខាហ្នឹងគឺសំដៅទៅលើពាក្យអីវិហ្នឹងសំដៅទៅលើអីគេវិហ្នឹងមកពីវិវិធៈហ្នឹងប្រែថាម៉េចច្រើនមានន័យថាសខៈសខៈហ្នឹងប្រែថាសហាយប្រែថាមិត្តអញ្ចឹងហើយបាននៅក្នុងនេះខ្ញុំដាក់វគ្គហៈឲ្យនោះវិវិធៈវាសាសខាមិត្តាយសាទេវិសាខាប្រែថាម៉េចប្រែថាស្ត្រីដែលមានមិត្តច្រើននាងវិសាខាហ្នឹងគឺមានមិត្តច្រើនមន័យទៀតកងកំពីអភិធានដីកាក៏ដូចកងពីបាចតយាទិយោជនាលោកខៃពាកវិហ្នឹងឬច្រើនដែរលោកដាក់ពាក្យថាវិវិធពហុកាប៉ុន្តែលែងមកពីពាក្យថាសខៈទៀតឯងមកពីពាក្យថាសាខាម្ដងអញ្ចឹងសាខាយើងមិនប្រែថាសាខាប្រែថាមេធៀងមែនទេកន្លែងសាខាកន្លែងហ្នឹងគឺអង្គធរបានដល់អីបុតកូនណាចៅចៅទូតជាដើមហ្នឹងគេហៅសាខារបស់នាងវិសាខាអញ្ចឹងមានន័យថាម៉េចស្ត្រីដែលមានណាកូនចៅនិងចៅទូតហ្នឹងជាដើមច្រើនបងអញ្ចឹងបានឈ្មោះថាវិសាខាអាហ្នឹងគាត់ភ្ជាប់ពាក្យវិសាខាឯណាប៉ុន្តែអត្តន័យដើមដែលយើងចង់និយាយនេះគឺសំដៅលើថ្ងៃអញ្ចឹងមានន័យថាថ្ងៃដែលនាំមកនៅផលដ៏វិសេសគេហៅថាវិសាខាដែលសំដៅទៅលើអ្នកខត្រិតដែលក្នុងប្រទេសឥណ្ឌាហ្នឹងសម័យមុនហ្នឹងគឺមានពាក់ព័ន្ធនឹងកាពីវេទក៏ដូចជាកាពីប្រម៉ាញ់ដ៏ច្រើនដែលគេរាប់ផ្កាយទាំងអស់មាន28ផ្កាយអ្នកខត្រិតគេនោះនៅក្នុងហ្នឹងផ្កាយទី14ហ្នឹងគឺមានឈ្មោះថាវិសាខៈអញ្ចឹងថ្ងៃដែលប្រកបដោយអ្នកខត្រិតទី14ហ្នឹងឯងគេហៅថាវិសាខៈតិវស័កថ្ងៃដែលប្រកបព្រមដោយអ្នកខត្រិតឈ្មោះវិសាខៈហើយវិសាខៈហ្នឹងមានន័យថាម៉េចគឺអ្នកខត្រិតដែលនាំមកនៅផលដ៏វិសេសអញ្ចឹងហើយដល់ពេលមានហេតុការណ៍នៅក្នុងព្រះពុទ្ធសាសនាហ្នឹងភ្ជាប់ចំថ្ងៃហ្នឹងភ្ជាប់ចំថ្ងៃការប្រសូតត្រាស់ដឹងនិងព្រះនិព្វានអញ្ចឹងហើយបានញាតិញោមអាចមើលទៅស្លាយបានខ្ញុំបានទៅសេស្លាយនឹង
បន្តិចបន្តួចប្រាប់នៅក្នុងនឹងដែរអញ្ចឹងអាចស្រាវជ្រាវបានខ្ញុំដាក់ឈ្មោះកាពីឈ្មោះអីនៅក្នុងនឹងណាបាទញោមណាចង់ប្រាថ្នាសិក្សាមែនតើទៅមើលក្នុងនឹងទៅបាទកុំឲ្យថាគ្រូគណៈគាត់ចេះតែថាមិនដែលលឺពាក្យនឹងមិនដែលលឺណានិយាយមកនិយាយតែឯងថាអត់ទេមានកាពីមានក្បួនត្រឹមត្រូវគ្នារៀនត្រឹមត្រូវហ្នឹងមិនទៅភូមិមាននឹងរៀនយោបាយទេរៀនតែធម៌មួយថ្ងៃមួយថ្ងៃតិចចង់ងាប់ហើយគ្មានពេលទៅនេះឲ្យតិចឲ្យប្របាក់ពីរតង់ទី1ប្រល័យអត់ចេះទី2ភាសាគេមិនមែនភាសាយើងហើយដល់បើអត់បានគុណពីឌីប្លូមប្រល័យទៅខ្លះទេងាប់ហ្មងដោយសាររឿងអីភូមិមាអត់ប្រែលោតប្រយោគដូចខ្មែរលោតផ្លែផ្លោតផ្លែផ្លោតចឹងអត់មានទេមកពាក្យមកពាក្យទៅមកភាសាគេវាចូលប្រល័យតើអត់ចេះប្រល័យខ្លួនឯងពីនេះទេកុំសង្ឃឹមមកត្រឡប់មកវិញប្រែខ្មែរកើតអត់ទេភូមិមានឹងជួយបានតែពាក្យនឹងអង្គធរឯងក្រៅពីនឹងជួយអត់បានទេប្រល័យតើអត់ចេះលោតខ្លួនឯងអញ្ចឹងបានអ្នកខ្លះចេះអយុលច្រឡំបានតែរៀនភូមិមានឹងស្រួលហើយចាំទាំងអស់ប្រល័យត្រូវចាំក្នុងខួរក្បាលសិន